សម្តេចបាបសេចក្តីពិតវិជ្ជបណ្ឌិតនិងគ្រូពេទ្យគឺត្រូវតែមានទំនាក់ទំនងល្អជាមួយនឹងអ្នកជំងឺសម្តេចបាបហ្វ្រង់ស៊ីស្កូកាលពីថ្ងៃទី12ខែមករាទ្រង់បានសរសេរនៅសារមួយសម្រាប់ចូលរួមទិវានិងអ្នកជំងឺពិភពលោកនាថ្ងៃទី11ខែកុម្ភៈខាងមុខនេះវ៉ាទីកង់ញូបានរាយការណ៍ថានៅក្នុងសារនោះសម្តេចបាបទ្រង់បានជំរុញឲ្យក្រុមគ្រូពេទ្យនិងវិជ្ជបណ្ឌិត ព្រមទាំងអ្នកដែលពាក់ព័ន្ធនឹងសេវាកម្មសង្គ្រោះជីវិតនានាត្រូវតែប្រកាន់ភ្ជាប់នឹងមូលដ្ឋានគ្រឹះនិងតួនាទីរបស់ពួកគេសម្តេចបាបទ្រង់បានសរសេរថាបណ្ដាអ្នកដែលស្ថិតនៅលើផ្លូវនៃវិជ្ជសាស្ត្រគឺត្រូវតែប្រកាន់ភ្ជាប់នូវមូលដ្ឋាននៃការព្យាបាលនិងសង្គ្រោះជីវិតមនុស្សដោយសេចក្តីពិតប្រកបដោយការទទួលខុសត្រូវនិងអន្តរាគមន៍ទំនាក់ទំនងរវាងអ្នកជំងឺនិងអ្នកដែលថែរក្សាពួកគេ នេះកាលនោះសម្តេចបាបទ្រង់ក៏បានថ្លែងបន្តទៀតថានៅក្នុងគោលដៅដើម្បីប្រយុទ្ធប្រឆាំងនឹងការលាក់ពុតនិងការក្បត់មនសិការព្រះយេស៊ូវព្រះអង្គបានសុំឲ្យយើងទាំងអស់គ្នាបញ្ឈប់អំពើណាដែលមិនគប្បីហើយស្ដាប់ព្រះអង្គតាមលំអានព្រះអង្គដើម្បីបង្កើតនូវទំនាក់ទំនងផ្ទាល់ជាមួយនឹងអ្នកដទៃប្រកបដោយសមានចិត្តហើយនឹងជួយធ្វើយ៉ាងណាឲ្យគ្រោះថ្នាក់ដែលអ្នកជំងឺបានជួបក្លាយជាឱកាសដែលពួកគេបានជួបនិងទទួលសេវានិងការ
ដែលពាក់ព័ន្ធនឹងសេវាសុខាភិបាលរីកិតអំពីការបញ្ឈប់នៅគណិតនិងការបំពេញការងារប្រកបដោយទស្សនៈលះពុតប៉ុន្តែផ្ទុយទៅវិញ គឺត្រូវតែបម្រើការប្រកបដោយជំនឿនិងការទទួលខុសត្រូវសន្តិភាពត្រង់បានបន្តទៀតថានៅពេលដែលនរណាម្នាក់មានជំងឺគឺប្រកបណាស់និងមានអារម្មណ៍ថាត្រូវការការយកចិត្តទុកដាក់និងភាពកក់ក្តៅពីអ្នកដទៃដើម្បីទទួលបានព័ត៌មានថ្មីៗពី RVA ខ្មែរសូមលោកអ្នកចូលទៅកាន់ទំព័រ Facebook RVA ខ្មែររួចចុច Standard ដើម្បីទទួលបានគ្រប់ព័ត៌មានថ្មីៗឬចូលទៅកាន់ YouTube ដោយវិពា RVA ខ្មែររួចចុចលើពាក្យ Subscribe ចុចសញ្ញាកណ្ដឹងជាការស្រេចសម្រាប់ Twitter លោកអ្នកចូលទៅបើក Twitter ដោយវិនៅក្នុងប្រអប់ស្វែងថា RVA ខ្មែរលោកអ្នកចុចទៅលើប៊ូតុង Follow រួចចុចលើរូបកណ្ដឹង ចូលទៅលើ all tweet គឺជាការស្រេច សម្រាប់ Instagram លោកអ្នកចូលទៅបើក Instagram ចូលទៅក្នុងប៊ូតុង search វាយពាក្យថា RVA_ខ្មែរ ចុចលើពាក្យ follow បន្ទាប់មក notification ចុចបើករាល់ all ប៊ូតុងគឺជាការស្រេច